កម្មវិធីរសៀលថ្ងៃសុក្រទី23ខែមករាឆ្នាំ2026ត្រូវនៅថ្ងៃ5កើតខែមិថឆ្នាំម្សាញ់សពស័កពុទ្ធសករាជ2569នោះមានម៉ោង13:31នាទីបទយកាឱកាសអភិវឌ្ឍវិជ្ជាជីវៈសម្រាប់សិស្សនិស្សិតម៉ោង13:50នាទីភាពយន្តប្រទេសក្រៅរឿងឆុងចាប់យកក្តីសុបិនម៉ោង14:30នាទីភាពយន្តឯកសាររៀមខ្លួនជាស្រេចសម្រាប់យុគសម័យថ្មីម៉ោង15នាទីសិល្បៈសម្រស់នារីខ្មែរម៉ោង15:30នាទីបទយកាបើកផ្លូវរួចផុតពីភាពក្រីក្រម៉ោង16នាទីសិល្បៈកុមារភាពរីករាយរបស់កុមារម៉ោង16:30នាទីកម្មវិធីព័ត៌មានម៉ោង16:50នាទីភាពយន្តប្រទេសក្រៅរឿងវិទ្យាស្ថានប៉ូលីសម៉ោង17:40នាទីកម្មវិធីលើកកម្ពស់សុខាភិបាលមូលដ្ឋានកឹងធ្វើលើកកម្ពស់គុណភាពពិនិត្យជំងឺនៅមូលដ្ឋាន។